អ្នកបូទសពកវតោអរហតោសម្មាសម្ពុទ្ធំសម្ពុទ្ធោសម្ពុទ្ធោអរហតោសម្មាសម្ពុទ្ធោសម្ពុទ្ធោតំសពកវតោអរហតោសម្មាសម្ពុទ្ធោសម្ពជាបឋមខ្ញុំកណ្ណនឹងខ្ញុំសមស្ការអង្ការថ្វាយបង្គំដល់ប្រពុតប្រធរប្រសង់ជាទីពឹងទីរលឹកដល់ខ្ពង់ខ្ពស់អូនអងអូនដងក្រៃលែងលើលោកនេះសូមមស្ការអង្ការថ្វាយបង្គំដល់កូនចាស់ទាំង4ព្រះអង្គដែលគង់ទីនេះជាធិបតីក្នុងការរៀនសូត្រសិក្សាប្រធរសមាធិវិបស្សនានេះសូមគោរពដល់យុគវិចរទាំងអស់ដែលបានជើញមកសិក្សារៀនសូត្រនៅក្នុងមជ្ឈមណ្ឌលអរិយពេល7ថ្ងៃទាំងថ្ងៃនេះចឹងក្នុងគណៈនេះយើងនឹងព្យាយាមសិក្សាពាក្យថាសិក្សាគឺការប្រតិបត្តិនេះឯងសិក្សាដោយសិភើអានសិភើនោះមួយយ៉ាងតែសិក្សាពុទ្ធជាម្ចាស់ត្រង់សម្ដែងនៅក្នុងបត្រៃវេដកចំនួនព្រះអង្គគង់នៅគឺសិក្សាដោយរយៈតាមរយៈនៃការស្ដាប់ហើយស្ដាប់ហើយធ្វើទុកក្នុងចិត្តឲ្យបានត្រឹមត្រូវយកទៅប្រតិបត្តិប្រតិបត្តិនេះឯងក៏ព្រះអង្គបញ្ជាក់ថាជាការសិក្សាគឺការអនុវត្តជាក់ស្ដែងនេះចឹងក្នុងគណៈដែលយើងអនុវត្តជាក់ស្ដែងនេះពុទ្ធបរិស័ទនឹងទៀងទាត់ដោយខ្លួនឯងទៅលើទ្រឹស្ដីព្រះអង្គដែលបានសម្ដែងជាការពិតហើយតែយើងកន្លងមកនេះឯកភាពគ្នាសិក្សាតាមគម្ពីរបត្រៃវេដកយកប្រពន្ធជាប្រធានជាគ្រូអាចារ្យរបស់យើងដែលព្រះអង្គបានបដៅណែនាំជាមួយព្រះរហុលពេលដែលព្រះអង្គចិត្តព្រះនិព្វានព្រះរហុលមានការព្រួយបារម្ភអត់ពីព្រះអង្គទៅមិនដឹងថាខ្លួនឯងទៅជាយ៉ាងណាបានអ្នកណាជាគ្រូអាចារ្យដើម្បីជួយណែនាំសម្រាប់នៅគោលអំណងរបស់ព្រះអង្គប្រពៃនោះព្រះអង្គនៅសោតានៅឡើយមិនតាន់បានជាព្រះរហន្តនឹងគេទេចឹងការយំសោកច្រើនខ្វល់ខ្វាយច្រើនទើបព្រះអង្គបានទូលមានព្រះអនន្តថាមនីអនន្តតថាគតបានប្រាប់អ្នកអាចតាថាសង្ខារធម៌ទាំងឡាយមិនទៀងទេកើតឡើងហើយវិនាសទៅវិញជាធម្មតាតើអ្នករកសេចក្តីទៀងពីណាមកមិនអាចមានទេចឹងពេលនេះអ្នកមិនបាច់យំសោកព្រួយបារម្ភខ្លាចក្រែងអត់ពីថាថាគាត់ទៅគ្មានទីពឹងរបស់អ្នកឡើយអ្នកពិតជាមានទីពឹងព្រោះថាពាក្យទូលមានរបស់ថាថាគាត់ទាំងប៉ុន្មានអ្នកបានចេះចាំហើយពាក្យទូលមានទាំងអស់នោះជាគ្រូអាចារ្យរបស់អ្នកថាថាគាត់មិនបានតែងតាំងបុគ្គលណាមួយជាមេធំទៅលើប្រសង់លើប្រធរទេគឺមានតែច្បាប់ធម៌វិន័យនេះឯងជាគ្រូរបស់អ្នកដូច្នេះអ្នកសិក្សារៀនសូត្រក្នុងធម៌វិន័យទាំងអស់នេះទៅអ្នកគង់តែបានសម្រេចទេដូច្នេះយើងទាំងអស់គ្នាក៏ដូចគ្នាដែរអត់ពីព្រះអង្គទៅមែនតែយើងបានយកព្រះអង្គជាគ្រូជាសាស្ត្រាចារ្យរបស់យើងហើយចឹងខំព្យាយាមប្រតិបត្តិទៅទោះបីពេលតិចក្តីពេលច្រើនក្តីតែទួយក្តីយើងប្រតិបត្តិឲ្យបានរឹងប៉ឹង
មមមូនប្រតិបត្តិដោយប្រឹងប្រែងចិត្តទីបំផុតដូច្នេះពេលដែលយើងដាក់ចិត្តថាយកព្រះអង្គជាគ្រូអាចារ្យឲ្យនោះយើងក៏ត្រូវតែប្រឹងប្រែងឲ្យមែនតើពេលវេលាតិចណាស់ហើយសម្រាប់ជីវិតយើងកុំគិតថាធ្វើបានក៏បានមិនបានក៏ហើយទៅនោះគឺជាការគិតខុសយល់ខុសហើយបំណាច់នឹងប្រតិបត្តិឲ្យត្រូវឲ្យបានអញ្ចឹងព្យាយាមលើកចិត្តឡើងកាន់អារម្មណ៍បងអោនចិត្តទៅដឹងខ្យល់ចេញនឹងចូលការដែលយើងកំណត់ដឹងខ្យល់ចេញខ្យល់ចូលនេះការកំណត់ដឹងរហូតនឹងឯងដែលធ្វើឲ្យចិត្តស្ងប់បានធ្វើឲ្យខ្យល់ក៏ស្ងប់បានដែរបើគ្មានសតិតាមដឹងខ្យល់ចេញចូលរហូតទេនោះចិត្តក៏មិនស្ងប់ខ្យល់ក៏មិនស្ងប់ដែរហើយដើម្បីដុតកិលេសក៏អត់មានដែរពិនិត្យសង្កេតទៅទាំងមកចិត្តរវើរវាយហើយនោះมันមានកម្លាំងអ្វីដើម្បីដុតបំផ្លាញនិរណធម៌5នេះបានអាហាររបស់អវិជ្ជាគឺនិរណធម៌5នេះបានទេក្នុងកណៈដែលចម្រើនតាមដឹងខ្យល់រហូតបានលើកឡើងហើយពីយប់មិញដល់ខ្យល់ទាំងពួងដូចជាខ្ញុំមិនរំលឹកចំណុចនោះទេខ្ញុំចង់បញ្ជាក់អំពីនិមិត្តម្ដងព្រះអង្គបញ្ជាក់ហើយខ្យល់ចេញចូលដែលយើងចម្រើនពីដំបូងទីធម្មតានេះជានិមិត្តខ្យល់ដំបូងខ្យល់នេះជាតួនិមិត្តព្រះអង្គទ្រង់សម្ដែងបន្តទៀតក្នុងបត្រាយបិដកថានិមិត្តនិមិត្តរបស់សមាធិគឺសតិប្បដ្ឋានទាំង4នឹងឯងមានរូបមានវេទនាមានចិត្តមានធម៌នឹងជានិមិត្តរបស់ការចម្រើនសមាធិគឺអនាបានសតិនេះឯងហើយព្រះអង្គក៏សម្ដែងអំពីនិមិត្តគឺខ្យល់ចេញចូលនេះនិមិត្តគឺគ្រឿងសម្កល់ទៅណាគ្រឿងសម្កល់ជាខ្យល់ចេញចូលដល់ខ្យល់វែងខ្យល់ខ្លីខ្យល់ទាំងពួងនឹងព្រះអង្គសម្ដែងថាជាឧបហនិមិត្តដល់ខ្យល់ល្អិតខ្យល់ល្អិតនិងខ្យល់ល្អិតសុខុមនោះជាបរិភពនិមិត្តចឹងលោកអ្នកយកគេវចរបើចម្រើនជឿសំឲ្យបានដឹងថាមិនត្រឹមតែជានិមិត្តគឺជានិមិត្តហើយនិមិត្តនេះកើតហើយក៏នឹងរលត់ទៅវិញពុំមានអ្វីនៅទេណាក្នុងគណៈដែលតាមដឹងចិត្តស្ងប់ម្ដងតិចម្ដងតិចពន្លឺនៃចិត្តក៏កាន់តែមានម្ដងតិចម្ដងតិចដែរចឹងក្នុងគណៈដែលចិត្តស្ងប់បើឃើញមានពន្លឺអ្វីកើតឡើងក៏កាន់តែដឹងថាអពន្លឺនេះជាពន្លឺពណ៌សឬក៏ពណ៌លឿងឬក៏ពណ៌យ៉ាងណាទៅតាមនិស្ស័យរៀងៗខ្លួន
តែកំចប់ចម្ពាក់នឹងនិមិត្តនឹងបង្អោនមកដឹងខ្យល់ចេញចូលវិញដឹងខ្យល់ចេញចូលចេញចូលនេះនិមិត្តក្នុងចិត្តនឹងពន្លឺភ្លឺភ្លឺថ្លាសនឹងឯងចម្រើនទៅចម្រើនទៅពន្លឺសនេះឯងនឹងទៅជានិមិត្តដូចជាប៉ៃកោឬក៏ប៉ៃកបាសដែលមើលឃើញសសសរាយសរាយនឹងក៏មានឬក៏ពន្លឺដូចជាពន្លឺពេជ្រក៏មានដែរអ្នកខ្លះឃើញផ្លែផ្លែខុសពីនឹងក៏មានទៅតាមអធិស្ឋានរបស់សត្វលោកតែកំចប់ឲ្យសោះនិមិត្តអ្វីក៏ដោយគឺយើងអត់ចប់ចម្ពាក់ជាមួយទេគឺបង្អោនមកដឹងខ្យល់ចេញនឹងចូលវិញហើយនិមិត្តដែលត្រូវយើងទៅរក្សាទុកនោះគឺបដិភិនិមិត្តគឺខ្យល់ល្អិតឯនោះទេដែលនាំឲ្យយើងអាចដឹងសភាវៈធម៌ពិតប្រាកដហើយជាហេតុឲ្យបានត្រាស់ដឹងគឺចិត្តស្ងប់ខ្យល់ស្ងប់និមិត្តដ៏ល្អិតសុខុមគឺខ្យល់ល្អិតនឹងឯងជាបដិភិនិមិត្តពេលនោះបានឃើញច្បាស់នៅនិមិត្តដែលជាស្វ័យប្រវត្តិដែលយើងបានដឹងគឺអីព្រះអង្គសម្ដែងថាចម្ដានអនាបាបរិបូរនឹងបានសតិប្បដ្ឋាន4ចឹងមើលឃើញនិមិត្តគឺខ្យល់ដង្ហើមចេញនឹងចូលនេះជារបស់ទទេជារបស់កើតរលត់អត់មែនជារបស់យើងទេទន្ទឹមនឹងឃើញរូបឃើញកាយសង្ខារគឺខ្យល់ដង្ហើមចេញចូលនេះកើតរលត់ក៏ឃើញវេទនាជានិមិត្តមួយដែរជាគ្រឿងសម្គាល់ទុក្ខវេទនាដែលរលត់ទៅក៏កើតសុខវេទនាឡើងទុក្ខវេទនាក៏កើតរលត់សុខវេទនាក៏កើតរលត់ហើយទៅដល់ឧបេក្ខាវេទនាមួយទៀតនឹងមើលឃើញកាន់តែច្បាស់ថែមទៀតគឺចិត្តចិត្តដែលកើតរលត់ដឹងសភាវៈធម៌ទាំងអស់ប្រព្រឹត្តទៅកំពុងតែប្រព្រឹត្តទៅតាមហេតុបច្ច័យរបស់គេចិត្តដឹងសភាពធម៌ដែលប្រែប្រួលក៏កើតរលត់ជាមួយសភាពធម៌នោះដែរហើយក៏ឃើញថាធម៌ត្រឹមតែធម៌អត់មានសត្វបុគ្គលទូខ្លួនទេធម៌ទាំងឡាយដែលកំពុងកើតនោះក៏កើតរលត់ទាំងអស់គ្នាដែរមើលតែអ្វីៗអត់មានចិត្តទីពឹងតល់តែសោះពុំមានចិត្តទីពឹងសម្រាប់សត្វលោកឡើយសត្វលោកយល់ច្រឡំសប្បាយចិត្តបង្កាមគុណ5ជាអន្តៈមេជាកិលេសមេដែលអូសទាញឲ្យយើងទាំងអស់គ្នាវល់វល់ក្នុងវដ្តសង្សារមានការកើតចាស់ឈឺស្លាប់នេះហើយកើតចាស់ឈឺស្លាប់ក៏អត់ទៀងទាត់ក្នុងខណៈនេះឆ្លងបញ្ចាំងឲ្យឃើញថាឲ្យឃើញថា
បំមានអ្វីជាទីពឹងឡើយដែលយើងធ្លាប់យល់ថាអ្វីបីជារបស់ខ្លួននោះត្រូវគិតថាមានថាសភាពនៃធម៌ដែលកើតរលត់ប៉ុណ្ណោះឯងដូច្នេះពេលដែលយើងចម្រើនបានជួបខ្យល់ស្ងប់ហើយនោះត្រូវព្យាយាមញ៉ាំងអិនទ្រីទាំង5ឲ្យកើតឡើងបើមិនញ៉ាំងអិនទ្រីឲ្យកើតឡើងទេនោះកម្លាំងសមាធិពុំមានឡើយនឹងថយចុះទៅវិញយ៉ាងចឹងសូមយកគេវិចារទីតតឲ្យមែនតែនណាព្រះអង្គបញ្ជាក់ហើយយើងចម្រើនអាណាបានេះមិនមែនមានធរតាអាណាបាមួយទេពេលចម្រើននឹងសហជាតិធរទាំងអស់ប្រជុំចុះមានអរិយមគ្គអង្គ8មានន័យថាអរិយមគ្គអង្គ8អង្គទាំង7ក៏ចោមរោសតិប្រធាន4ក៏ប្រព្រឹត្តទៅនៅពេលនឹងចោមរោនៅពេលនឹងដែរជ្រោមជ្រែងគ្នាពេលនឹងអតិបាត4ក៏កើតនៅពេលនឹងសំឡឹងមើលទៅឃើញតែអតិបាត4នឹងមាននៅក្នុងនឹងតែព្រះអង្គសម្ដែងថាឆន្ទៈវិរិយៈចិត្តៈវិមង្សាឆន្ទៈប្រកបដោយបធានសង្ខារគឺប្រកបដោយសមាធិនេះឯងវិរិយៈក៏ប្រកបដោយសមាធិចិត្តក៏ប្រកបដោយសមាធិបញ្ញាក៏ប្រកបដោយសមាធិនឹងយើងមើលឃើញអតិបាទទាំង4កំពុងតែចោមរោមកំពុងតែជ្រោមជ្រែងសមត្ថប្រធាន4ក៏កំពុងតែជ្រោមជ្រែងមានន័យថាពេលអង្គុយនេះទប់ស្កាត់មិនឲ្យអកុសលធម៌កើតបើកើតហើយព្យាយាមលះបង់ចេញកំពែលអំពងកំពងអង្គុយនេះកុសលធម៌កំពុងកើតចឹងខំព្យាយាមចម្រើនកុសលធម៌នេះឲ្យកាន់តែចម្រើនទៅពេលទន្ទឹមអង្គុយនេះក៏មានពលៈ5អិនទ្រី5កើតជាមួយដែរមានសទ្ធាពលៈសតៈពលៈវិរិយៈពលៈសមាធិពលៈបញ្ញាពលៈនៅក្នុងនឹងដែរកំឡាំងកំពុងតែខ្លាំងកំពុងតែចម្រើនទៅចម្រើនទៅហើយក៏ធ្វើឲ្យអិនទ្រីនេះកាន់តែខ្លាំងដែរមានសតិន្ទ្រីសតិន្ទ្រីគឺសទ្ធានឹងមុនគេហើយសទ្ធាកាន់តែមុតមមទៅក្នុងធម៌ព្រះអង្គដែលឃើញច្បាស់ដែលព្រះអង្គសម្ដែងសទ្ធាមុតមមធ្វើឲ្យសតិនេះកាន់តែរឹងមមដែលព្រះអង្គសម្ដែងថាសតិន្ទ្រីមានសតិហើយគឺមានការព្យាយាមដែលព្រះអង្គសម្ដែងថាវិរិយន្ត្រី
វិរិយៈនៃរមែងមានហើយធ្វើឲ្យសមាធិសមាធិន្ទ្រីក៏កាន់តែខ្លាំងឧបការៈឲ្យបញ្ញន្ទ្រីក៏កាន់តែខ្លាំងសមមើលពិនិត្យសង្ខេបឲ្យមែនតើដែលព្រះអង្គសម្ដែងតពុទ្ធិបយធទាំង37ប្រការជ្រោមជ្រែងកំពុងតែសមាធិនេះសមាធិប្រមូលមកនៅមគ្គប្រមូលមកនៅផលប្រមូលមកនៅធម៌ទាំងឡាយសំពិនិត្យសង្កេតឲ្យឃើញចឹងដូចគ្នាដោយព្រះអង្គសម្ដែងពលៈកើតឡើងហើយឥន្ទ្រីកើតឡើងហើយធ្វើឲ្យភោជនក្នុងភោជនកៈទាំង7អង្គនៃការត្រាស់ដឹងក៏កើតឧបការៈឲ្យគ្នាបន្តបន្តគណៈដែលយើងមានសតិគ្រប់គ្រងចិត្តបរិបូរទៅបរិបូរទៅនឹងមានកម្លាំងគ្រប់គ្រាន់ដែលហៅថាសតិសម្ពុជាកដូច្នេះសន្សំទៅទៅណាសន្សំទៅបើសតិនេះមានបរិបូរហើយវិរិយៈក៏កាន់តែមានពិចារណាធម៌ក៏កាន់តែមានវិរិយៈសម្ពុជាកើតហើយរមែងញោមឲ្យធម្មវិរិយៈសម្ពុជាកើតដែរចិត្តទូបញ្ញាដែលពិចារណានៅធម៌ដែលប្រព្រឹត្តទៅមានការពាក់ព័ន្ធគ្នាការរលត់ជាមួយគ្នាឧបការៈឲ្យគ្នាទាំងឡាយគឺតែងឃើញចប់ចនិចនឹងក្នុងគណៈដែលយើងមានចិត្តតំកល់មមស្មើក្នុងអារម្មណ៍មូលតែមួយសូមចាំថាការដែលតាមដឹងខ្យល់ចេញនឹងចូលចប់នឹងឯងដែលធ្វើឲ្យបញ្ញាកើតឡើងពន្លឺកើតឡើងវិជ្ជាកើតឡើងអវិជ្ជារលត់ទៅព្រោះការដែលតម្កល់ចិត្តមមក្នុងអារម្មណ៍មួយតែមួយនេះបានដុតកម្លោចកិលេសអស់ទាំងអស់ហើយដុតអវិជ្ជាតណ្ហាឧបាទានដាច់ឆ្លាស់អស់ហើយមួយខណៈមួយខណៈហ្នឹងមិនតំចសមុឆេតទេតែបានមួយផ្លេតមួយផ្លេតក៏ឧបការៈដើម្បីបានច្រើនមានកម្លាំងផ្ដាច់បងបាននៅក្នុងអីអរិយមគ្គអរិយផលជាលោកុត្តរៈសូមចាំឲ្យច្បាស់យើងធ្វើដំណើរពីដើមទីនេះទៅដើម្បីទៅដល់ចុងបំផុតនៅទីនោះ